ក៏ប៉ុន្តែខ្ញុំក៏សូមយកឱកាសនេះដើម្បីប្រកាសជូនចំពោះប្រជាពលរដ្ឋកម្ពុជារបស់យើងឲ្យបានជ្រាបនោះស្ថិតនៅត្រង់ថាកន្លងទៅអ្នកទៅត្រូវដូរកលៀនអ្នកទៅត្រូវដូរនេះដូរនោះអាគ្រឿងក្នុងតែងទៅប្រទេសក្រៅដោយមិនបានដឹងអំពីថាតើកម្ពុជាមានវឌ្ឍនភាពដល់ណាហើយឥឡូវខ្ញុំសូមយកឱកាសនេះដើម្បីចែកចម្លែកនិងជម្រាបជូនចំពោះប្រជាពលរដ្ឋកម្ពុជារបស់យើងឲ្យបានជ្រាបថាការដូរកលៀនឬសរីរាង្គមួយចំនួនគឺធ្វើបាននៅក្នុងប្រទេសកម្ពុជារបស់យើងដោយសวัสดิភាពគឺនៅក្នុងមន្ទីរពេទ្យកងទ័ពរបស់យើងតែម្ដងកាលពីមុនប្រមាណឆ្នាំមុនដូចជាឆ្នាំប្រមាណចេះបាញ់កាលហ្នឹងដែលយើងវាយគូនគោលជាមួយគ្នានៅតារាងណាដែលពួកអ្នកដែលប្រចាំការជួយដូរមនុស្សទៅពីប៉ុតដល់ប្រាប់កាលហ្នឹងកំពុងតែដូរកលៀនវាត្រូវមានវាត្រូវមានមនុស្សតែត្រូវយកកលៀនមួយមកដាក់នៅកលៀនមួយទៀតស្រាប់តែអ្នកជួយដូរមនុស្សទៅចូលគប់នៅដល់តើដឹងដល់ខ្ញុំបានថាឲ្យយកពលឹមងាប់គេងាប់ហើយព្រោះគេអត់បានដឹងហើយរឿងនោះវាជារឿងគេហៅថារឿងរសើបណាស់រឿងរសើបប៉ុន្តែយើងក៏ត្រូវឲ្យប្រជាពលរដ្ឋរបស់យើងបានដឹងដែរថាចំនួនឥឡូវចំនួនអ្នកដែលត្រូវដូរកលៀនឬដូរសរីរាង្គខ្លះដែលប្រទេសគេធ្វើបានប្រទេសយើងក៏ធ្វើបានដែរគឺនៅមន្ទីរពេទ្យកងទ័ពមន្ទីរពេទ្យកងទ័ពកន្លងទៅអ្នកចម្រៀងស្អីអ្នកចម្រៀងធ្វើយូនីស្កូគឺគាត់រស់មកដល់សប្តាហ៍ថ្ងៃនេះដោយសារការដែលខ្ញុំផ្ដល់ធវិកាឲ្យទៅក្រៅប្រទេសដើម្បីដូរកលៀនដើម្បីដូរកលៀនអញ្ចឹងពេលនោះខ្ញុំក៏មិនតាន់ទាញយកគាត់ឲ្យមកដូរនៅស្រុកខ្មែរទេប៉ុន្តែឥឡូវខ្ញុំគួរតែបញ្ជាក់ជូនប្រជាពលរដ្ឋរបស់យើងតម្រូវការនៃការដូរកលៀនយើងមានតម្រូវការក្រាន់ថាសាច់ញាតិរបស់យើងសាច់ញាតិរបស់យើងដែលមានកលៀនដូចយើងមានឈាមដូចយើងគឺអាចដោះស្រាយបញ្ហាបានហើយដោះស្រាយបញ្ហាបានហើយប៉ុន្តែនិយាយយ៉ាងដូចនេះមិនមែនបានសេចក្តីថាឲ្យបងប្អូនលក់កលៀនទេនាំគ្នាលក់កលៀនទេឬក៏សរីរាង្គខ្លះសរីរាង្គខ្លះនៅគេអាចដូរបានដល់សួតនោះគេអាចដូរបានដល់សួតប៉ុន្តែខ្ញុំមិននិយាយថាប្រទេសណាទេប្រទេសណាទេខ្លៅទៅជាគេប៉ះបើបានដែរខ្លៅបាទយើងរួមអ្វីដែលធ្វើបានគឺគេធ្វើបាននៅអ្វីដែលនៅប្រទេសក្រៅប្រទេសធ្វើបានយើងធ្វើបានដូចគ្នាប៉ុន្តែនៅមន្ទីរពេទ្យកងទ័ពមន្ទីរពេទ្យកងទ័ពអានឹងគាត់ថាថ្ងៃនេះអាចប្រជាពលរដ្ឋរបស់យើងបានដឹងអំពីព័ត៌មាននេះហើយក៏អស់សង្ឃឹមទោះបីគ្មានប្រាក់ហើយតែគេហៅថាសាច់ញាតិឬកូនចៅមានកលៀតអាចមកដូរនៅកន្លែងនោះបានហើយណា
អាចដូរក្លៀតនៅកន្លែងនោះព្រោះជំងឺនេះវាមានច្រើនដែរច្រើនដែរច្រើន